សម្រាប់បងបងអតិថិជនដែលគាត់អឺស្វែងរកជាមួយនឹងប្រភេទអីវ៉ាន់ថ្មីគេតម្លៃ2លានជាងបងបងជ្រើសរើសជាមួយនឹងប្រភេទម៉ាស៊ីន Hokuta 16សាច់កន្លះនេះបានបងបងតម្លៃត្រឹមតែ2លានជាងទេអាចផ្ញើជូនបងបងបាន25ខេត្តក្រុងតែម្ដងបងបងអញ្ចឹងបើសិនជាបងបងដែលគាត់នៅតាមបណ្ដាខេត្តគាត់អាចឡើងមកមើលដល់ទីតាំងហាងរបស់យើងផ្ទាល់គឺហាងយើងអាចផ្ញើជូនបងបងបាន25ខេត្តក្រុងតែម្ដងបងបងហើយចំពោះតម្លៃវិញគឺត្រឹមតែ2លានជាងតែប៉ុណ្ណោះបើសិនជាបងបងអតិថិជនដែលគាត់មានចំណាប់អារម្មណ៍ត្រូវការជាប្រភេទម៉ាស៊ីន Hokuta 16សាច់កន្លះនេះបងបងធ្វើការតាក់ទងមកបានហើយចំពោះប្រភេទមកអមយើងមានច្រើនម៉ាកបងបងមាន Hokuta, Nakata, Tata Plus, Bukata និយាយទៅមានច្រើនប្រភេទសម្រាប់បងបងចង់មើលប្រភេទផ្សេងៗអាចធ្វើការ chat ចូលទៅក្នុង Facebook Page ខុកលីនរំសាយសក់ខេត្តបាត់ដំបងបានឬមួយក៏បងបងអាចតាក់ទងតាមរយៈលេខទូរស័ព្ទដែលយើងបាននៅខាងលើវីដេអូហ្នឹងក៏បានដែរដោយឡែកចំពោះប្រភេទអឺម៉ាស៊ីនដែលយើងបានថតនៅក្នុងវីដេអូនេះគឺជាប្រភេទម៉ាស៊ីន Hokuta 16សាច់កន្លះតម្លៃ2លានជាង។